าพิภพโลกนี้ทมปันนาตากรอยปีนกาเนทมดังกระไดเมียนกาเงียทเวเมียนประปนเมียนโกนเมียนกรูซาเมียนพิจาเมียนวิลาบรรทบตาเนี่ยจังบานเอาไว้บรรทบបើពីបើមើលមនុស្សកើតមកគឺដើម្បីតែស្លាប់តាមុនពួកគេស្លាប់តាពួកគេបានធ្វើអ្វីខ្លះដែលជាប្រយោជន៍ដែលជាសម្បត្តិដែលជាមរតកសម្រាប់អ្នកបន្តអ្នកជំនាន់ក្រោយឲ្យគេបានស្គាល់បានយល់បានដឹងអ្វីដែលយើងបានដឹងអ្វីដែលយើងបានមានហើយតើយើងចង់ឲ្យបន្តនាវាជីវិតនេះរហូតដល់ពេលណាហើយបើយើងកើតមកព្រោះតែដើម្បីស្លាប់តើអ្វីទៅជាបបែកនៃជីវិតឬអ្នកកើតមកដើម្បីតែស៊ីហើយស៊ីដើម្បីតែរស់ដើម្បីតែស្លាប់កាប់ណាកាស៊ីកាហូបគឺជាចលករគឺជាសាងធ្វើឡានបន្តទៅមុខប៉ុន្តែក៏មិនព្រោះតែសាងអ្នកធ្វើដើម្បីវានេះដែរដូច្នេះសូមអ្នកទាំងអស់គ្នាពិចារណាថាតើជីវិតរស់ដើម្បីអ្វីហើយបើអ្នកសម្លឹងទៅកាយនេះពេលរាត្រីអ្នកមើលឃើញថាមានពន្លឺចែងចាំងអស្ចារ្យរួចអ្នកទាំងស្រមៃថាអូពេលណាខែណាឆ្នាំណាខ្ញុំនឹងបានកពួតរដែកអ្នកតាំងគិតថាតើខ្ញុំពេលណាអាចមានមុខមាត់មានមោទនភាពគេគ្រប់គេកោតគេសរសើរតើក្រោយពីអ្នកបានតើបន្តមកទៀតអ្នកចង់បានអ្វីបន្តតើផ្ទុយទៅវិញចំពោះខ្ញុំមានអារម្មណ៍ថាក្រោយពេលមើលផ្កាយនៅលើមេឃនាពេលរាត្រីគឺសម្លឹងឃើញតែភាពសោកការភាពនិរិព្រាត់ប្រាព្រោះជីវិតនេះមិនថិតថេរព្រោះវាកើតដើម្បីតែស្លាប់ព្រោះវាជួបនឹងមានការព្រាត់អនុស្សាវរីយ៍ទាំងប៉ុន្មានវានឹងរសាយបាត់វាបន្សល់តែភាពសោកសៅមងសៅតាបន្តភាពសោកសៅមងសៅដល់ពេលណាទៀតទាំងអស់នេះគឺជាអ្វីដែលខ្ញុំកំពុងតែគិតថាតើពេលណាថ្ងៃណាយើងនឹងជួបដូច្នេះពេលវេលាដែលអ្នកមានពេលនេះឥឡូវនេះវេលានេះជាមួយអ្នកនៅជាមួយអ្វីដែលអ្នកកំពុងតែមានគឺជាពេលវេលាដ៏មានតម្លៃបំផុតត
តើហេតុអ្វីបានជាអ្នកយកពេលវេលាដែលអ្នកមានក្នុងភាពបច្ចុប្បន្នទៅគិតរឿងអនាគតឬទំលឹករឿងអតីតកាលវាសុទ្ធតែជារឿងអប្រយោជន៍ភាពជាក់ស្ដែងយំគឺជាផ្លូវមួយដែលនាំឲ្យអ្នកសម្រេចអ្នកទទួលអ្នកយល់អ្នកស្របអ្នករស់នៅជាមួយនឹងបច្ចុប្បន្នភាពកាលណាគញោមចេះតែសម្លឹងមើលទៅលើមេនៃពេលរាត្រីនៅពេលមេស្រឡះឃើញពន្លឺចែងចាំងរបស់ផ្កាយទាំងវងទាំងឡាយគឺគញោមតែងតែគិតតែងតែស្រមៃថាតើអោគ្រួសារគញោមអោរូបគញោមអោអ្នកទាំងអស់គ្នាអោប្រទេសគញោមអោភពលោកគញោមអោសក្កៈគ្រួសារគញោមតើអ្វីជាការពិតតើអ្វីគឺជាអ្នកតើធម្មជាតិនេះគឺជាអ្វីហេតុអ្វីជួបចាំបាច់មានការព្រាត់ហេតុអ្វីរាល់ការព្រាត់ទាំងឡាយសុទ្ធតែមកសាងសោកសៅទាំងអស់នេះសុទ្ធតែជាចំណងដែលអ្នកទាំងអស់គ្នាគួរទទួលបានពលទៅរំដូចខ្ញុំឬក៏អ្នកអគ្នានឹងអាចទទួលបានការណែនាំអគ្នាពិចារណាកើតថាតើជីវិតនេះគឺរួចដើម្បីអ្វីថ្ងៃនេះខ្ញុំមកទីនេះក៏មិនមែនដើម្បីលេខ1លេខ2ឬដើម្បីល្បីឬដើម្បីគេក៏ប៉ុន្តែខ្ញុំសូមតែត្រឹមឱកាសមួយដែលខ្ញុំអាចបញ្ចេញនូវអារម្មណ៍ពិតអ្វីដែលខ្ញុំចង់បង្ហាញចង់ឲ្យអ្នកទាំងនេះដឹងនៅអារម្មណ៍បែបនេះថាតើជីវិតរស់ដើម្បីអ្វីហើយតើអ្នកកើតមកដើម្បីតែអ្វីឬអ្នកកើតមកដើម្បីតែស្លាប់ហើយមុននឹងអ្នកស្លាប់តើអ្នកបានធ្វើអ្វីខ្លះនេះហើយគឺជាក្តីស្រមៃនេះហើយគឺជាការរស់មានតម្លៃរស់មានអត្ថន័យគឺរស់ដើម្បីអ្នកដតីហើយរស់ដើម្បីសេចក្តីថ្លៃថ្នូរនេះជាថ្ងៃនេះខ្ញុំចង់បកស្រាយនិងពន្យល់ថាតើពិភពលោកនេះធំប៉ុណ្ណាហើយតើយើងរស់នៅដើម្បីអ្វីជាការពិតណាស់បើសិនបើអ្នកយកចិត្តរបស់អ្នកទៅពិចារណាជាមួយនឹងគូកបាយូរយូរទៅអ្នកនឹងឃើញថាតើតម្លៃជីវិតថាតើអ្នកត្រូវរស់ដើម្បីអ្វីថាតើអ្នកទាំងអស់គ្នាមាននៅវត្តមាននៅពេលនេះតើក៏ប្រទះតែអ្វីហើយតើបន្ទាប់ពីអវត្តមានរបស់អ្នកទាំងនេះតើនឹងមានអ្វីកើតឡើងហើយក្រោយពីអវត្តមានហើយនឹងការចាក់ចិញ្ចឹមរបស់អ្នកទាំងអស់នេះតើអ្នកទាំងអស់គ្នានឹងទៅណានេះហើយគឺអ្នកទាំងអស់គ្នានឹងពិចារណាយល់ឃើញហើយនឹងស្វែងរកនូវសក្តីពិតទាំងអស់នោះនៅក្នុងទីនោះវាមិនមែនជាការរៀបរាប់បរិយាយឬការនាំអ្នកទៅឲ្យទីកើតជួលដូចជាការយល់របស់ខ្ញុំតែក៏ប៉ុន្តែវាគឺជាអ្វីដែលខ្ញុំចង់សម្ដែងតែអ្នកយល់ឬមិនយល់ឬអ្នកតាមឬមិនតាមវាមិនមែនជារឿងរបស់ខ្ញុំដែលខ្ញុំត្រូវឲ្យអ្នកមកដាប់មកតាមនោះឡើយគឺគ្រាន់តែអ្នកយល់ចង់ពន្យល់ទី
អីខ្ញុំចង់បញ្ជាក់អំពីថាតើហេតុអ្វីបានជាយើងត្រូវមានជីវិតហើយជីវិតយើងត្រូវរស់ដើម្បីអ្វីហើយថាតើយើងមើលឃើញពិភពលោកធំប៉ុណ្ណានេះហើយដែលអ្នកទាំងអស់ត្រូវដាក់ចម្ងល់សួរខ្លួនឯងតើតើអ្នកទាំងអស់គ្នានៅទីនេះមកទីនេះដើម្បីអ្វីទំនួលទាំងអស់នេះត្រូវបានបកស្រាយបើកាលណាអ្នកគេពិចារណាស្រោតរាប់ស្ដាប់ដំបូងមិនមែនជាការទួយយកទាំងស្រុងនោះទេត្រឹមតែណាជីវិតពិតជាសោកអង្រែងជីវិតគ្មានន័យបើកាលណាអ្នករស់ដើម្បីតែសិចបើកាលណាអ្នករស់ដើម្បីតែរស់នេះគឺជាជីវិតដែលបានស្លាប់បាត់ទៅហើយជីវិតដែលមានន័យគឺជាជីវិតដែលរស់ដើម្បីសេចក្តីថ្លៃថ្នូរដើម្បីអ្នកដតីដើម្បីសេរីភាពគឺដើម្បីអ្វីៗដែលមានតម្លៃទាំងអស់នេះដែលអ្នកត្រូវពុះជាដើម្បីវាមិនមែនជាការរស់ដើម្បីស៊ីទេតែរស់ដើម្បីស៊ីគឺអ្នកមិនខុសពីសត្វដែលឆានឡើយចូលអ្នកសម្លឹងមើលពិភពលោកចូលអ្នកសម្លឹងមើលផ្កាយនៅពេលរាត្រីតើអ្នកឃើញអ្វីតើអ្នកធ្លាប់គិតធ្លាប់មើលធ្លាប់ពិចារណាឬក៏អ្នកនៅត្រឹមតែជាស្រមោលតាមប្រាណដែលអ្នកត្រូវស្របបែបបត់ទៅតាមសង្គមទៅតាមអ្វីដែលខ្លួនកំពុងទៅមានដោយមិនបានពិចារណាគិតរស់គឺគ្រាន់តែរស់រស់កំដោសេចក្តីស្លាប់រស់រងចាំសេចក្តីស្លាប់គឺជាការស្លាប់បាត់ទៅហើយដូច្នេះចូលអ្នកគិតពិចារណាឡើងវិញថាតើយើងត្រូវរស់មកដល់ពេលនេះគឺព្រោះតែអ្វីសំណួរជាច្រើនបានកើតឡើងចំពោះខ្ញុំប៉ុន្តែខ្ញុំនឹងអាចបកស្រាយបានកាលណាខ្ញុំគិតពិចារណាខ្ញុំយល់ខ្ញុំស្ដាប់ខ្ញុំត្រេះរិះដូច្នេះចម្លើយក្នុងសំណួរមួយនេះគឺតើពីពពុកធំពេលណាហើយហេតុអ្វីបានជាអ្នកត្រូវរស់ដើម្បីវាគឺពិតគឺអ្នករកឃើញទឹកដីពិតគឺរស់ដើម្បីអ្នករត់តែមិនមែនរស់ដើម្បីអ្នកខ្លួនអ្នកទេជាការពិតអ្នកខ្លួនអ្នកគឺជាសัญចៈឡានដើម្បីទៅដល់ទីតាំងមួយដែលអ្នកចង់បានវាពិតណាស់ដែលអ្នកត្រូវមានមុខរបរការងារមួយច្បាស់លាស់ដែលធ្វើអ្នករុញច្រានសកម្មភាពការងារទាំងអស់នោះទៅដល់គោលដៅអូខេទៅទូស្គាល់ថាយើងត្រូវស៊ីដើម្បីរស់ក៏ប៉ុន្តែយើងត្រូវរស់យកអារស់នឹងទៅធ្វើអីអ្វីទៀតនេះជាការយល់ឃើញរបស់ខ្ញុំដូច្នេះយកអារស់ទៅធ្វើអីនោះគឺយើងត្រូវធ្វើការងារដើម្បីអ្នកដតីការងារដើម្បីលះបង់ដើម្បីអ្នកដតីគឺជាការងារដ៏អស្ចារ្យហើយក៏ជាបបាជីវិតហើយក៏ជាបានជីវិតដែលអ្នកត្រូវធ្វើអស់មួយជីវិតនេះវាមិនមែនជាការលះបង់យារុគឺជាការបញ្ចេញការណាវាដោះដល់ក្នុងចិត្តរបស់អ្នកដូច្នេះសូមអ្នកពិចារណានៅត្រង់ក្នុងនេះពីពលកធំណាស់ក៏ប៉ុន្តែវាតូចណាស់វាតូចណាស់វាតូចណាស់ហើយដល់បានជាខ្ញុំថាវាតូចណាស់មិនថាវាធំវាធំចំពោះអ្នកដែលគិតអ្នកដែលមិនយល់គាត់ថាពិភពលោកធំណាស់មិនអាចទៅរកឃើញទេសូមបីមេរៀនព្រះសម្មាសម្ពុទ្ធគាត់ថាពិបាកណាស់មិនអាចយល់ទេប៉ុន្តែវាក៏មិនមែនតូចដែរខ្ញុំចំណុចទាំងអស់នេះគឺ
តួនៃការទីពីការវិជារបស់អ្នកវាមិនមែនជាការបកស្រាយរបស់ខ្ញុំវាក៏មិនមែនជាអ្នកការបកស្រាយរបស់នរណាម្នាក់របស់អ្នកប្រាជ្ញាណាអ្នកកាលណាអ្នកប្រើកំណត់ថាខួរក្បាលគិតត្រិះរិះពិចារណាអ្នកនឹងអាចទៅដល់ចំណុចនោះអ្នកនឹងរកឃើញចម្លើយដោយខ្លួនឯងគឺពិភពលោកនឹងស្ថិតនៅនឹងការពិចារណាឃើញរបស់អ្នកអ្នកនឹងរកឃើញវាធំសម្រាប់អ្នកដែលមិនអ្នកគិតថាវាធំប៉ុន្តែវាតូចសម្រាប់អ្នកដែលអ្នកឃើញថាអ្វីជាពិភពលោកអ្វីជាការពិតនៅក្នុងធម្មជាតិហើយតើអ្នករស់ដើម្បីអ្វីសង្ឃឹមថាក្រោយពីការបកស្រាយរបស់ខ្ញុំទៅប្រមាណនេះអ្នកនឹងបានឆ្លោះយល់ពីដួងចិត្តនឹងការនិយាយរបស់ខ្ញុំថាហើយអ្វីបានជាខ្ញុំមកទីនេះចូលរួមក្នុងកម្មវិធីនេះហើយមកទីនេះវត្តមាននៅទីនេះព្រោះតែអ្វីក៏ប៉ុន្តែខ្ញុំមិនបានមកនិយាយអ្វីដើម្បីដល់ការខ្លួនដើម្បីអបអរសាទរឬក៏ដើម្បីជាលិភីណាមួយទេអ្វីដែលខ្ញុំចង់បានគឺអ្នកទាំងអស់គ្នាយល់ថាតើអ្នកទាំងអស់គ្នាកំពុងតែរស់មានបុព្វហេតុរកឃើញអ្វីដែលត្រូវរស់ហើយតើរស់ទៅមុខដើម្បីអ្វីហើយតើក្រោយពីកើតស្លាប់របស់អ្នកតើអ្នកនឹងទៅណាអ្នកនឹងទៅណាអ្វីទាំងអស់នេះវានឹងយល់វានឹងច្បាស់កាលណាអ្នកបានទៅដល់ដំណាក់ទាំងអស់នោះដែលដំណាក់ទាំងអស់នោះគឺជាមេគាមិនមែនជាការជំរុញអ្នកទៅតែអ្នកពិចារណាមានតែវិបស្សនាតែមួយគត់ដែលឲ្យអ្នកពណ៌នៅប្រភពលោកលោកក្នុងចិត្តរបស់អ្នកគឺខ្លួនឯងនេះជាជាសរុបខ្ញុំសូមសង្ខេបថាពិភពលោកនេះគឺពិតជាធំសម្រាប់អ្នកដែលអ្នកមិនទាន់ដឹងប៉ុន្តែវាមិនធំសម្រាប់អ្នកដែលដឹងគឺពួកគាត់មិនពោលត្រូវនៅអ្វីទាំងអស់នោះគឺការស្គាល់ខ្លួនឯងការដឹងពិភពលោកខាងក្នុងដូចជាការដឹងពិភពលោកខាងក្រៅការរស់មានបំផែតការរស់ដើម្បីអ្នកតែគឺជាបំផែតជីវិតដែលរស់គឺមានរសជាតិពេញមួយជីវិតហើយរស់ដើម្បីសេចក្តីសុខរបស់អ្នកតែពិតជាជីវិតដ៏មានអត្ថន័យសូមអរគុណ